អង្គគឺហៅខាងលើហ្នឹងខ្ញុំ មានជាតិមកទេ វាគូគូវាផ្អែមផ្អែមហើយប្រែប្រែបល គូគូអែមអែមប្រែប្រែអំបិល ហ្នឹងតែចេះលេ អាហ្នឹងផ្លែគេមិន ហ្នឹងគេហៅផ្លែស្កូវ បាទកៅ ហ្នឹងហើយ ជុំមកនៅក្រោមដើមហ្នឹងជុំមេធំនោះនៅក្រៅកំពុងស្ទូចត្រីកំពុងថប់ថ្កៅទៀតនោះតែមេធំធំនៅខាងក្រោយ ហេមេមេនឹងយ៉ាត់មកមកបុកបុកឡើយ អូខេនេះរៀបចំឲ្យបានមកសម្ដាក់នេះអាហ្នឹងជួបតួថ្មីនេះស្រីក្មេងណាបងប្អូនឃើញអត់ជួតិចទៀតហ្នឹងយើងរៀបចំហូបអីលើទូកហ្នឹងហ្មងស្ទូចត្រីបានចែកកំពុងស្ទូចត្រីបានទេចែក ទុំម្ដងមិញ មិនទេ ដល់មិញហ្នឹង អូអញ្ចឹងចាំតិចទៀតចាំជួបមួយចែកលិនអាម៉ៃអាអូនរចនាមិញហ្នឹង ផ្លែនេះបើអ្នកធ្លាប់ហូបចេះហូបវិញចង់ហូបនឹងពេញគាត់មានលក់ដែរចង់បានតម្លាក់ ដាក់លេខហ៎ តម្លាក់លេខតម្លាក់ទីតាំងផ្ញើឲ្យ free ហ្មងចេញថ្លៃសេវាខ្លួនឯងឯង អូច្រើនណាស់បងប្អូនណា តនខែហ្នឹងមានតាតាខែទឹកស្រកវិញអត់មានទេ អាហ្នឹងវាមាន តនចែកចិត្តល្អណា តនមានចិត្តល្អមិនបោះ លាក់លេខ មិនបោះអើខ្ញុំ ល្អ មកមកអូបងប្អូនទៅផ្លែ លាក់ចិត្តដល់ទឹកមកផ្លែ អាហ្នឹងគេឈប់ចាំ ណាអឺណា ជើយឆ្ងាញ់ជាងស្វាយទេមើលទៅវា ឈប់ពេញហ្នឹង វាអ ដាក់ ត់ជួយឆ្ងាញ់អូនៅមកធ្លាក់ទឹក មី ហឹម បងនេះ ចេញអស់មួយอ่ะ កៅវិញ អស់មួយហើយ អីយ៉ា អេបែហេ បងឃ្លានផង មិនអត់កៅហ្មង អាហ្នឹងគាត់វាធំ តែមិនអស់មួយមិនតអស់ចិត្តទេ តែមួយទៀតស៊ីទៀតមក ទៀតមកទៅទៅប្រមូលតួក្មេងៗខ្ញុំឲ្យបងប្អូនមើលណា អើយថាតួស្តបុកចាស់ ស្ទូចត្រីឡើងហត់ហើយ ទៅហត់បានហើយបាទមិញ បងឡមកទៅ ល្អណាស់ បានពីរ ហើយយើងចាប់ដើមស្លឥឡូវហ៎ ដឹង ចាំមេតិចតិចណា ដឹងដែរស៊ូមេ លំជួយធំ ចាំស៊ូមេមេធំ ចាំមេធំ កាសនេះ មកស៊ូមេធំទេ ពលអស់ មេធំខ្មៅបានយើងចាប់ដើមស្លណា តិចទៀតតិចទៀត ទៀតទេ អត់បានតិចទៀត ស្លឲ្យប្រពងហ្មងទៅ ហា បងបង បងខ្ញុំឃើញដាក់ផ្ទះដាក់អីមក ដឹងអីគឺទៅអី នេះចាំចូលរួមដល់គ្នាមកញ៉ ងំចាំតិចធំ ចុះមកហ្នឹងដូចមកប្រគំ concert ហ្នឹងមើលនេះលើទឹកលើអីនេះ គេយកតុកបាសមកដាក់តុកបាសមកលើតុកមួយ តើបងប្អូនចង់បានផ្លែស្កៅកុំភ្លេចតម្លាក់អីមកចាអីប្រាប់មិញបេះផ្ញើហ្មងនេះ មានទឹកមានដល់ខែហ្នឹងទេ ហើយឡងឆនអត់មាន ធម្មជាតិពិតពិតអត់មានដាក់ជាតិគីមីដាក់អីទេ